الحمد لله رب العالمين والصلاة والسلام على أشرف الأنبياء والمرسلين نبينا محمد وعلى آله وصحبه أجمعين أما بعد والسلام عليكم ورحمة الله وبركاته أعوذ بالله من الشيطان الرجيم ووصينا الإنسان بوالديه حسنا وإن جاهداك لتشرك بي ما ليس لك به علم فلا تطعهما إلي مرجعكم فأنبئكم بما كنتم تعملون بقول السلام تعالى جتي رب أن ينطى كما تي سوان يل بي أتني نيكم بي القرآن دال مرين ينطى نيكي ينن سكسا سوان يل أم بي أتني ني أياتي برمبي نن أياتي برمبون ني سورة الأنكبوت الله سبحانه وتعالى باني من تولتها ووصينا الإنسان بوالديه حسنا មានន័យថាយើងបានដាក់បទបញ្ជាឲ្យមនុស្សលោកធ្វើល្អចំពោះឪពុកម្ដាយរបស់គាត់ wa in jahadaka litushrika bi ma laysa laka bihi ilmu fala tuti'huma ហើយប្រសិនបើឪពុកម្ដាយរបស់អ្នកបង្ខំឲ្យអ្នកធ្វើសេរិចអ្វីមួយមកចំពោះយើងនៅប្រការដែលអ្នកគ្មានចំណេះដឹងពីវាទីនោះ fala tuti'huma ជួនអ្នកកុំតអាតតាមកុំប្រតិបត្តិតាមពួកគាត់ទាំងពីរ إلي مرجعكم ترددن تا بونات نن ترى وطلب مروك يين تغاقني فأنبئكم بما كنتم تعملون هاي يين نن براك بونات أمبئ أوي دال بونات بانسان جاي يين كين تا نكنو آيات نه الله سبحانه وتعالى وجاء براب تا ووصينا الإنسان بوالديه حسنا مني تا يين بان بدام تنيا يين بان دا بات من چي آي منو لو ធ្វើល្អចំពោះឪពុកម្ដាយរបស់គាត់យើងឃើញថាឪពុកម្ដាយគឺជាអ្នកដែលមានគុណដ៏ធំធេងចំពោះកូនៗទាំងឡាយដែលស័ក្តិសមបំផុតនឹងទទួលបានការតបស្នងល្អពីកូនៗរបស់គាត់ហើយនៅក្នុងសាសនាឥស្លាមរបស់យើង Allah Subhanahu Wa Ta'ala បានដាក់ការធ្វើល្អចំពោះឪពុកម្ដាយភាពកតញ្ញូចំពោះឪពុកម្ដាយនេះគឺជាអ៊ីបាដាតគឺជាកាតព្វកិច្ចដែល Allah Subhanahu Wa Ta'ala បានប្រើយើងទាំងអស់គ្នា ចាំបាច់គឺត្រូវតែធ្វើវាមិនមែនជាជំរើសទេវាគឺជាកាតព្វកិច្ចដែលយើងជាអ្នកឥស្លាមចាំបាច់ត្រូវតែធ្វើចំពោះឪពុកម្ដាយរបស់យើងនៅក្នុងអាយ៉ាត់ផ្សេង Allah Subhanahu Wa Ta'ala ប្រាប់ថាវ៉ាអ៊ូឌុលឡោះវ៉ាឡាទុស្រីកូប៊ីហ៊ីស័យអាវ៉ាប៊ីលវ៉ាលីដៃនអិហសានាមានន័យថាចូលពួកអ្នកធ្វើអ៊ីបាដាតចូលពួកអ្នកគោរពសក្ការៈទៅជាមួយ Allah ហើយកុំធ្វើសេរិចអ្វីមួយទៅជាមួយទ្រង់ហើយចំពោះឪពុកម្ដាយចូលពួកអ្នកធ្វើល្អចំពោះពួកគាត់ទាំងពីរ នៅក្នុងអាយ៉ាត់នេះអល់ឡោះសូឡាបានភ្ជាប់ការធ្វើអ៊ីបាដាតទៅជាមួយអល់ឡោះសូឡាជាមួយនឹងការធ្វើល្អចំពោះពួកម្ដាយមានន័យថាអល់ឡោះបានដាក់បទបញ្ជាឲ្យធ្វើអ៊ីបាដាតទៅជាមួយអល់ឡោះសូឡាជាម្ចាស់តែមួយគត់ហើយកុំធ្វើសេរិចអ្វីមួយទៅជាមួយទ្រង់ហើយអល់ឡោះសូឡាក៏ដាក់បទបញ្ជាភ្ជាប់ជាមួយគ្នានោះគឺការធ្វើល្អចំពោះពួកម្ដាយមានន័យថាហៈរបស់ពួកម្ដាយសិទ្ធិរបស់ពួកម្ដាយលើកូនគឺមានលក្
suwata man ahqqun nas bi husni sahabati ya rasulullah men tha rasulullah ta ne na da khiem trou tveul a chmuoh kot cheng ke pe ne rasulullah ban chlai tha ummuk manai robas ne sabab suwa ti tha thumma man batop mok ne na qala ummuk rasulullah ban chlai tha keu manai robas ne qala thumma man sabab suwa che leuk ti 3 tha ta batop mok che ne na qala ummuk rasulullah ban chlai tha keu manai robas ne sabab suwa che leuk ti 4 tha thumma manក្រោយមកទី4គឺនៅណារស្រាប់បានឆ្លើយថាសុំមអប៊ូក្រោយមកគឺឪពុករបស់អ្នកអញ្ចឹងយោងតាមហាឌីសនេះបញ្ជាក់ប្រាប់ថាហៈរបស់ឪពុកម្ដាយលើកូនគឺមានលក្ខណៈធំធេងពិសេសគឺហៈរបស់ម្ដាយយើងឃើញថាម្ដាយគឺមានការលំបាកនៅក្នុងការពោពោះកូន9ខែជាងនៅក្នុងផ្ទៃរបស់គាត់គាត់មានការលំបាកនៅក្នុងការចិញ្ចឹមបីបាច់ថែរក្សាកូនតាំងពីតូចរហូតដល់ធំហើយដូច្នេះស័ក្តិសមបំផុតដែលយើងជាអ្នកឥស្លាមតបស្នងល្អដល់ពួកគាត់វិញហើយយោងតាមហាឌីសនេះបញ្ជាក់ប្រាប់ថាហាម្ដាយលើកូនគឺមានលក្ខណៈធំធេងដែលរ៉ាស៊ូលឡោះសាឡាមបានផ្ដាំឲ្យធ្វើល្អចំពោះម្ដាយដល់ទៅ3ដងហើយបានផ្ដាំឲ្យធ្វើល្អចំពោះឪពុក1ដងក្រោយពេលសាបាត់ស៊ូរ៉ាស៊ូលឡោះសាឡាអ៊ីស្លាមពាក់ព័ន្ធនឹងបញ្ហានេះអញ្ចឹងសិទ្ធិរបស់ឪពុកម្ដាយគឺមានលក្ខណៈធំធេងហើយនៅក្នុងគម្ពីរអល់កុរអានអល់ឡោះសាឡាបានហាមឃាត់សម្បីតែការប្រើពាក្យសម្ដីមិនសមរម្យចំពោះពួកគាត់គឺចាំបាច់ត្រូវតែជៀសវាងកុំថាឡើយដល់ទង្វើឬកាយវិការកូនកូនចាំបាច់ត្រូវតែប្រើពាក្យសម្ដីទន់ភ្លន់ចំពោះពួកម្ដាយរបស់ពួកគាត់
ចាំបាច់ត្រូវតែសម្ដែងនៅកាយវិការគោរពចំពោះឪពុកម្ដាយរបស់គាត់មិនអាចដំឡើងសំឡេងលើឪពុកម្ដាយរបស់គាត់មិនអាចជេរប្រមាថឪពុកម្ដាយរបស់គាត់មិនអាចធ្វើនៅទាំងវើទាំងឡាយណាដែលនាំឲ្យពួកគាត់អាអន់ស្រពន់ចិត្តនោះទេចឹងហាក់របស់ពួកម្ដាយគឺមានលក្ខណៈធំធេងបំផុតនៅក្នុងសាសនាឥស្លាមអល់ឡោះសូឡាបានបញ្ជាក់ប្រាប់ថាវ៉ៃនយ៉ាហដាកាលីទុស្រីកាប៊ីម៉ាឡៃសាលកាប៊ីហ៊ីអ៊ីលមុំហ្វាឡាតូតិអ៊ូម៉ាមានន័យថាប្រសិនបើពួកគាត់ទាំងពីរមានន័យថាពួកម្ដាយបង្ខំអ្នកឲ្យធ្វើសេរិចមកចំពោះយើងនៅប្រការដែលអ្នកគ្មានចំណេះដឹងអំពីវាទីនោះហ្វាឡាតូតិអ៊ូម៉ាចូលគុំតអត់តាមពួកគាត់មានន័យថាទោះជាហាក់របស់ពួកម្ដាយសិទ្ធរបស់ពួកម្ដាយធំធេងយ៉ាងណាក៏ដោយកាលណាឪពុកម្ដាយប្រើកូនឲ្យធ្វើទង្វើខុសទង្វើល្មើសច្បាប់ដូចជាការធ្វើសេរិចទៅជាមួយអាឡោះស៊ុបអាន់ដាឡានេះចូលគុំតអាត់ទៅជាមួយពួកគាត់គុំគោរពតាមបទបញ្ជារបស់ពួកគាត់លើប្រការខុសនឹងប៉ុន្តែបទបញ្ជារបស់គាត់លើប្រការត្រឹមត្រូវគឺត្រូវអនុវត្តតាមដដែលអាឡោះស៊ុបបានប្រើនៅក្នុងកូរ៉ានក្នុងអាយ៉ាត់ផ្សេងឲ្យធ្វើល្អជាមួយពួកគាត់ដដែលទោះជាគាត់ប្រើឲ្យធ្វើខុសក៏ដោយប៉ុន្តែបទបញ្ជាដែលខុសគុំអនុវត្តតាមព្រោះរ៉ាសូលឡោះសាឡាឡាមបានបញ្ជាក់ប្រាប់នៅក្នុងហាឌីសមួយថាលាតអតលីមខ្លូកិនហ្វីម៉ាស៊ីយ៉ាទិលខាលិកមានន័យថាគ្មានទេការតអតជាមួយមខ្លូកចំពោះប្រការទាំងឡាយណាដែលជាបទល្មើសចំពោះអាឡោះស៊ុបហានូតាឡាដែលជាម្ចាស់ដែលបង្កើតមខ្លូកនោះចឹងហាក់របស់ពួកម្ដាយធំធេងប៉ុន្តែហាក់របស់អាឡោះស៊ុបឡាលើមនុស្សលើយើងទាំងអស់គ្នាដែលជាមខ្លូកគឺធំធេងជាងហាក់របស់ពួកម្ដាយដែលយើងចាំបាច់ត្រូវតែផ្ដល់អតិភិបទៅលើហាក់របស់អាឡោះស៊ុបហានូតាឡាជាចម្បងប៉ុន្តែប្រសិនបើឪពុកម្ដាយប្រើឲ្យធ្វើខុសអាឡោះប្រាប់ថាកុំតអត់ប៉ុន្តែត្រូវធ្វើល្អចំពោះពួកគាត់ដដែលនៅក្នុងទុនយ៉ានឹងមានន័យថាកូនមិនមែនឪពុកម្ដាយប្រើឲ្យធ្វើខុសហើយអត់តអត់តាមឪពុកម្ដាយនឹងរាល់ប្រការទាំងអស់រាល់កិច្ចការទាំងអស់ដែលគាត់ប្រើមិនថាល្អមិនថាអាក្រក់មិនដូច្នោះទេគឺអត់តអត់តាមអត់គោរពតាមតែបទបញ្ជាដែលខុសច្បាប់ដែលមើលច្បាប់នឹងចំណែកប្រការល្អរបស់គាត់ប្រការដែលមិនខុសច្បាប់កូននឹងត្រូវគោរពតាមដដែលហើយត្រូវធ្វើល្អចំពោះពួកគាត់ទាំងពីរដដែលអ៊ីឡៃមរជីអ៊ូគុំហ្វាអ៊ូណាប៊ីអ៊ូគុំពីមាគុំទុំចាមលូនអល់ឡោះសូមប្រាប់ថាយើងគឺជាទីវិលត្រឡប់របស់ពួកអ្នកមានន័យថាពួកយើងទាំងអស់គ្នានឹងត្រូវវិលត្រឡប់ទៅរកអល់ឡោះស៊ុបហានូតាឡានៅពេលដល់អាយ៉ាលដែលអល់ឡោះសូមកំណត់ឲ្យយើងនៅពេលដែលអាយុកាលដែលអល់ឡោះសូមកំណត់ឲ្យយើងអស់យើងនឹងត្រូវវិលត្រឡប់ទៅជួបនឹងអល់ឡោះស៊ុបហានូតាឡាហ្វាអ៊ូណាប៊ីអ៊ូគុំពីមាគុំទុំចាមលូនអល់ឡោះប្រាប់ថានៅពេលនោះយើងនឹងប្រាប់ពួកអ្នកទាំងអស់ពីអ្វីដែលពួកអ្នកបានសាងមានន័យថាយើងនឹងតបស្នងដល់ពួកអ្នកប្រសិនបើពួកអ្នកបានធ្វើល្អយើងនឹងតបស្នងល្អដល់ពួកអ្នកហើយប្រសិនបើពួកអ្នកបានធ្វើអាក្រក់យើងនឹងតបស្នងទៅតាមទង្វើអាក្រក់របស់ពួកអ្នកចឹងត្រង់អាយ៉ាត់នេះអល់ឡោះសូមរំលឹកយើងជាអ្នកអ៊ីស្លាមឲ្យធ្វើល្អចំពោះពួកម្ដាយហើយប្រសិនបើពួកម្ដាយបង្ខំឲ្យធ្វើសេរីទៅចំពោះអល់ឡោះសូមគឺមិនត្រូវគោរពតាមទេគឺត្រូវគោរពអល់ឡោះសូមដែលជាអ្នកបង្កើតយើងហើយនឹងបង្កើតពួកម្ដាយរបស់យើងហើយត្រូវដឹងថាយើងទាំងអស់គ្នានឹងវិលត្រឡប់ទៅជួបនឹងអាឡោះស៊ុនដាឡាហើយអាឡោះនឹងតបស្នងយើងទាំងអស់គ្នាទៅតាមទង្វើដែលយើងសាងនៅក្នុងលោកីយ៍នេះវលឡាឌីនអាមនូវអាមិលសាលីហាតលានូដខីលានណហុំហ្វីសសាលីហ៊ីនអាឡោះស៊ុនដាឡាបានជាប្រាប់ថាពួកអ្នកដែលអ៊ីម៉ានដែលមានជំនឿជាមួយអាឡោះស៊ុបហានូតាឡាហើយពួកគេសាងនៅទង្វើកសលធ្វើនៅអាម៉ាសាលេះលានូដខីលានណហុំហ្វីសសាលីហ៊ីនយើងនៅបញ្ចូលគេទៅក្នុងចំណោមអ្នកដែលសាឡះទាំងឡាយអ្នកដែលធ្វើទង្វើល្អទាំងឡាយអ្នកដែលត្រឹមត្រូវទាំងឡាយអញ្ចឹងមានន័យថាអ្នកដែលមានជំនឿជាមួយអល់ឡោះសូឡានៅក្នុងចិត្តរបស់គាត់អ្នកដែលពលនឹងអណ្ដាតរបស់គាត់ថាជាអ្នកមានជំនឿជាមួយអល់ឡោះសូឡាអ្នកដែលធ្វើនៅទង្វើល្អដែលបញ្ជាក់ប្រាប់ថាគាត់ជាអ្នកមានជំនឿពិតប្រាកដទៅជាមួយអល់ឡោះសូឡាអល់ឡោះនៅបញ្ចូលគេនៅក្នុងឋានសួគ៌ជាមួយនឹងអ្នកដែលសាងទង្វើល្អទាំងឡាយដូចជាបណ្ដានបីដូចជាបណ្ដាអ្នកទៀងត្រង់ដូចជាបណ្ដាអ្នកស្លាប់ក្នុងបុព្វហេតុអាឡោះស៊ុបហានាហូវតាឡានិងអ្នកសាងទង្វើល្អទាំងឡាយជាងនេះជាការតបស្នងសម្រាប់អ្នកដែលមានអ៊ីម៉ានហើយអ៊ីម៉ាននៅក្នុងសាសនាអ៊ីស្លាមគឺខោលុំប៊ីលីសានគឺការពោលនឹងអណ្ដាតវចកាដុំប៊ីជានានហើយការជឿនៅក្នុងចិត្តវ៉ាអាមលុំប៊ីលអរខានវលជាវារិះហើយនឹងការអនុវត្តដោយកាយវិការនិងទង្វើនិងអវយវៈរបស់យើងហើយដូច្នេះប្រសិនបើបុគ្គលម្នាក់គាត់អាងថាគាត់ជាអ្នកដែលមានអ៊ីម៉ានជាមួយអាឡោះសូឡាហើយគាត់អត់អនុវត្តតាមការណែនាំរបស់អាឡោះសូឡាចឹងកន្លែងនេះមានន័យថាទង្វើរបស់គាត់ផ្ទុយពីអ្វីដែលគាត់អាងអ្នកដែលមានអ៊ីម៉ានពិតប្រាកដគឺគាត់អ៊ីម៉ាននៅក្នុងចិត្តគាត់ហ៊ានពោលនឹងអណ្ដាតបញ្ជាក់ថាជាអ្នកដែលមានអ៊ីម៉ានជាមួយអាឡោះសូឡាហើយគាត់ហ៊ានអនុវត្តនៅទង្វើផ្សេងៗដែលបញ្ជាក់ប្រាប់ថាគាត់ជាអ្នកដែលមានអ៊ីម៉ានជាមួយអាឡោះសូឡាចឹងអ្នកដែល
គ្រប់លក្ខខណ្ឌនឹងអល់ឡោះសម្រាប់ប្រាប់ថាលនុដខិលិននហុំហ្វិសាលីហ៊ីនយើងនឹងបញ្ចូលគេទៅក្នុងឋានសួគ៌ហើយក្នុងឋានៈជាមួយនឹងអ្នកសាឡេះទាំងឡាយគឺអ្នកដែលធ្វើល្អអ្នកដែលធ្វើត្រឹមត្រូវទាំងឡាយ وصلى الله على نبينا محمد وعلى آله وصحبه أجمعين